ខ្ញុំបានវិជ្ជាបណ្ឌិត ងៅ វណ្ណឡុង ជាវិជ្ជាបណ្ឌិតនៃមន្ទីរសម្រាប់ព្យាបាលវឌ្ឍនវិទ្យាថ្ងៃដែរខ្ញុំមានចំណុចគន្លឹះសំខាន់មួយចំនួនទាក់ទងជាមួយនឹងការព្យាបាលជំងឺលើសសម្ពាធឈាមដែលត្រឹមត្រូវជាគោលដៅក៏ដូចជាគោលបំណងនៃការព្យាបាលជំងឺលើសសម្ពាធឈាមគឺយើងចង់ឲ្យសម្ពាធឈាមនៅក្រោម140លើ90មីលីម៉ែត្រនៃបារតទោះបីជាយើងប្រើប្រាស់ថ្នាំក្នុងការព្យាបាលមួយមុខក៏ដោយពីរមុខក៏ដោយ3មុខក៏ដោយមិនថាលេខតូចឬក៏លេខធំជាគោលដៅរួមគឺយើងចង់ឲ្យសម្ពាធឈាមនៅទាបជាង140លើ90មីលីម៉ែត្របារតក្នុងករណីដែលយើងធ្វើការព្យាបាលហើយសម្ពាធឈាមរបស់យើងនៅតែខ្ពស់លើសពី140លើ90មីលីម៉ែត្រដីបារតសូមពុកម៉ែបងប្អូនទៅធ្វើការជួបពិគ្រោះជាមួយវិជ្ជាបណ្ឌិតឲ្យបានត្រឹមត្រូវដើម្បីរកមូលហេតុនៅពីក្រោយនៃការឡើងសម្ពាធឈាមនេះនៅក្នុងករណីមួយទៀតដែលយើងធ្វើការព្យាបាលជំងឺលើសសម្ពាធឈាមហើយប៉ុន្តែសម្ពាធឈាមរបស់យើងមិនចុះមកនៅក្រោម140លើ90មីលីម៉ែត្របារតទេនោះបានន័យថាការព្យាបាលនោះពុំត្រឹមត្រូវទេមូលេគុលថ្នាំនោះมันអាចបញ្ចុះសម្ពាធឈាមបានទេតកតងជាមួយនឹងការព្យាបាលជំងឺលើសសម្ពាធឈាមនេះយើងមិនអាចបញ្ឈប់ការប្រើប្រាស់ថ្នាំបានទេក្នុងន័យនេះបានន័យថាយើងធ្វើការព្យាបាលនៅជំងឺលើសសម្ពាធឈាមនេះដើម្បីទប់ស្កាត់កុំឲ្យវាលេចចេញជាផលវិបាកមួយចំនួនទៅអនាគតហើយបងប្អូនត្រូវចងចាំថាក្នុងករណីដែលមិនធ្វើការព្យាបាលជំងឺលើសសម្ពាធឈាមឬធ្វើការព្យាបាលមិនត្រឹមត្រូវវានឹងបណ្ដាលឲ្យមានផលវិបាកមួយចំនួនទៅអនាគតដូចជាការដាច់ឬក៏ស្ទះសរសៃឈាមខួរក្បាលដែលវាអាចបណ្ដាលឲ្យយើងពិការមួយចំហៀងឬរាងកាយទាំងមូលធ្វើឲ្យស្ទះសរសៃឈាមខួរក្បាលបេះដូងឡើងក្រាស់បេះដូងរីកបណ្ដាលឲ្យដាច់សរសៃឈាមបាតភ្នែកដែលនាំឲ្យពិការភាពភ្នែកឬក៏ងងឹតភ្នែកប៉ះពាល់ដល់តម្រងនោមបណ្ដាលឲ្យតម្រងនោមខ្សោយជាដើមដើម្បីទប់ស្កាត់នៅការវិវត្តទៅរកផលវិបាកណាមួយនៃជំងឺលើសសម្ពាធឈាមសូមពុកម៉ែបងប្អូនធ្វើការពិនិត្យជាមួយវិជ្ជាបណ្ឌិតឲ្យបានត្រឹមត្រូវដើម្បីទទួលបានការព្យាបាលមួយដែលត្រឹមត្រូវ